ចំណុចមួយទៀតតកតងនឹងអត្តមភាពនៃកាលីម៉ាឡាអ៊ីឡាឡោះកាលីម៉ាឡាអ៊ីឡាឡោះនេះគឺមានអត្តមភាពខ្ពស់ខ្ពស់ណាស់តាមរយៈផុសតាងដែលជាបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាមនៅក្នុងហាឌីសកុតស៊ី1ដែលនប៊ីសុលឡាមបានរំលឹកប្រាប់នប៊ីថាកាលាមូសាយារ៉ាប់علمني شيئا اذكرك وادعوك به ថាថ្ងៃមួយនប៊ីមូសាអ៊ីឡៃសាឡាមបានសុំដុអាចំពោះអល់ឡោះជាម្ចាស់ថាអោម្ចាស់របស់ខ្ញុំសូមទ្រង់បង្រៀនខ្ញុំនៅចំណុចណាមួយដែលខ្ញុំនឹងរំលឹកទ្រង់ហើយនឹងដុអាចំពោះទ្រង់តាមរយៈចំណុចដែលអល់ឡោះជាម្ចាស់បង្រៀននឹងចង់យកចង់បានលក្ខណៈពិសេសណាមួយដើម្បីគាត់ដុអាសុំពីអល់ឡោះដែលគាត់និយាយចំពោះអល់ឡោះជាម្ចាស់តាមរយៈពាក្យឬក៏ចំណុចណាដែលអល់ឡោះបង្រៀនគាត់ឯងកលាយាមូសាអល់ឡោះបានមានបន្ទូលមកកាន់នប៊ីមូសាថាគុលអោមូសាចូលឯងមានប្រសាសន៍ចុះថាឡាអ៊ីឡាហាអ៊ីឡឡោះឲ្យនិយាយពាក្យហ្នឹងមូសាឯងនិយាយទៅគឺឡាអ៊ីឡាហាអ៊ីឡឡោះដែលមានន័យថាគ្មានទេម្ចាស់ផ្សេងនៅគឺគ្រប់ពិតប្រកបគឺមានតែអល់ឡោះឲ្យនិយាយប៉ុណ្ណឹងកលាគុលអ៊ីបាឌូកាកលាគុលអ៊ីបាឌីកាយ៉ាកូលូណហាដាចឹងពេលនេះនប៊ីមូសាបាននិយាយទៅកាន់អល់ឡោះថាយ៉ាអល់ឡោះជាម្ចាស់ពាក្យនេះណាខ្ញុំរបស់បំរើរបស់អល់ឡោះទាំងអស់សូត្រទាំងអស់គ្រប់គ្នាអត់មានណាមួយមិនសូត្រទេអញ្ចឹងកលាយ៉ាមូសាអល់ឡោះបាននិយាយថាអោមូសាអល់ឡោះប្រាប់មកទៀតណាឡៅអានសមាវ៉ាទីសាបអាវ៉ាអាមីរូហ៊ុនហ្គៃរីوالأرضين السبع في كفة ولا إله إلا الله في كفة ما لت بهن لا إله إلا الله الله تعالى موسى برسن ما ميك جنب ربي جوان هاي نعم دائل بنجي نعم بنكار ميك كراو بي آنجي الله ني نه هاي دائل جنب ربي جوان تي نوع وين نو نن تح جنجين موي نن تح جنجين ngay كي يامات نه ហើយកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះនៅថាសជញ្ជីងមួយចម្រៀងទៀតគឺថាសជញ្ជីងនឹងផ្អៀងទៅរកកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះចឹងរឿងអីដែលថាវាស្រាលធ្ងន់ណាស់ឃើញទេចឹងមិនធម្មតាព្រោះកាលីម៉ាឡាអ៊ីឡាឡោះគឺកាលីម៉ាទទួលស្គាល់អល់ឡោះជាម្ចាស់ដល់ពិតប្រាកដចឹងអ្វីៗទាំងអស់នឹងមិនអាចយកទម្ងន់ទៅប្រៀបជាមួយនឹងឡាអ៊ីឡាហ៊ីឡឡោះមុហម្មាត់រ៉ាសូលឡោះបានទេឬក៏ឡាអ៊ីឡាឡោះបានទេហើយហាឌីសខាងដើមដូចយើងខាងដើមថានប៊ីថាទូអាដែលល្អហើយដែលនប៊ីហើយគ្រប់គាត់ទូអានឹងអារ៉ាហ្វាគឺឡាអ៊ីឡាហ៊ីឡោះនេះឯង